គ្រាន់តែបើកក្បាលវីដេអូមកបងប្អូនគ្នាដឹងហើយនេះហើយក៏បានឃើញហើយនេះថាអីគេនឹងគឺលៀសហ្នឹងហើយនិយាយថាលៀសរបស់យើងវិញគឺច្រើនមែនទែនហើយខ្ញុំមិនបោបាច់ប្រាច់ហូអីច្រើនទេនេះកុំបុកគូតអូនអីណាមើលគូតអូនផងហើយបន្ទាប់មកគឺខ្ញុំចេញដំណើរចេញពីផ្ទះទៅហើយសួរតែចេញដំណើរទៅធ្វើអីគឺយើងធ្វើដំណើរនេះគឺទៅរាវលៀសហើយឥឡូវគឺនេះរដូវផ្ការីកឆ្នាំក្រោយក៏បានរីកហើយ ហើយឥឡូវគឺខ្ញុំបានជិះចូលព្រៃខ្ញុំថាព្រៃគឺព្រៃជ្រៅមែនតើខ្ញុំថាចូលព្រៃហ្នឹងគឺមិនមែនចូលធ្វើអីទៅមើលបដាល់មើលអីចូលព្រៃមើលបដាល់ហើយឥឡូវគឺវាបានមកដល់កណ្ដាលវាលហើយនេះខ្ញុំថាវាលរបស់យើងវាសិតតែព្រៃសិតតែអីណាហើយខ្ញុំមិនដឹងថានេះនៅណាទេព្រៃខ្ញុំអត់ស្គាល់ទេហើយឥឡូវគឺដល់ទឹកដល់អីនិយាយថាទឹកលងហូរហេកលហាចពេញនឹងឯងហើយការទៅរបស់ខ្ញុំវិញគឺទៅ4 10 20លាននាក់អីចឹងហើយ មើលទៅគឺស្រស់ស្រាយមែនទែននិយាយថាសិតតកក់សិតតព្រៃសក់ទឹកអីចឹងនិយាយថានេះវិញគឺអាបំផ្លាញតែម្ដងនេះនិយាយថាទៅមួយវាម្ដងណាគឺថាសិតតាមផ្លាញយីអាកបាញ់យោនេះនេះអាកបាញ់យោនេះគឺមានថាវាអើយដល់កហើយអញវាថាវាសបាយវាហើយនារីនារីរបស់យើងគឺធ្វើការចេញដំណើរដើរពេកប៉ក់ពេកប៉ក់យល់ថាបងខ្ញុំនេះបានដល់ក្នុងទឹកវាថាខ្លាចឆ្លើងអីណា ហើយខ្ញុំគឺនេះថាអួតប្រាប់គេណាថាខ្ញុំបានមករាវលិះរាវអីណាតាមពិតទៅគ្មានបានរាវស្ដុយទេគឺកុហកគេទេហើយមិនកុហកអីទេគឺខ្ញុំនិយាយលេងទេហើយឥឡូវគឺយើងមកទស្សនានៅក្នុងការរាវលិះរបស់យើងវិញណាហើយមើលទៅអ្នកក្រោយទៅគេនឹងគ្នារាវព្រាតចំណែកខ្ញុំដើរថតពីទៅពីហើយចឹងខ្ញុំថាទឹករបស់យើងគឺរាកទេអ្នកគ្នាខ្ញុំថាលិះវិញគឺច្រើនខ្លាំងមែនទែនមិនថាលិះមិនថាក្រុមអីទេគឺថាសម្បូរមែនទែនអានេះនេះរាវផងអូសផងចិត្តផងអីណា ចាំមើលវារែងរែងទៅនេះមិនមែនរែងដុំមាសដុំពេជ្រអីទេណាគឺរាវលៀសទេតិចច្រឡំថាខ្ញុំរាវមាសរាវអីមិនមែនទេគឺខ្ញុំរាវលៀសទេយីអាកបាញ់យោនេះវាថាសិតតែ oyster អុយអីណានិយាយថា oyster របស់យើងវាស oyster ស្អុយស្អុយអត់មាន oyster ណាល្អល្អទេហើយបន្ទាប់មកគឺខ្ញុំធ្វើការរាវលៀសធ្វើអីនេះនិយាយថារាវមកបានក្រុមអីណាខ្ញុំរលៀសទេតែបានក្រុមទៅពីរាវចុះរាវឡើងនេះអ្នកគ្នានិយាយថាសបាយខ្លាំងមែនទេឲ្យតែពួកអានេះវាទៅម្ដងណាគឺមិនដែលថាអត់សបាយទេព្រោះអីបើថាពួកវាមកដល់គឺវាមិនធ្វើអានេះធ្វើអានោះគឺវាអត់អស់ចិត្តទេព្រោះត្រាតែវាលពឹសដៃលពឹសជើងចូលម៉ែលពឹសហើយពួកអានេះវាថាថ្ងៃថ្ងៃវាគ្មានធ្វើការងារស្ដុយទេនិយាយក្រៅពីលពឹសដៃលពឹសជើងនិយាយថារឿងខ្លាចឆ្លើងនឹងគឺខ្លាចចំណាប់តែចៃដន្យនៅក្នុងទឹកនឹងគឺវាមិនមានឆ្លើងអីនោះទេព្រោះវាជាទឹកទន្លេអញ្ចឹងខ្ញុំធ្លាប់ឮគេថាទឹកទន្លេអត់មានឆ្លើងទេវាមានតែត្រីឯងអ្នកនរគ្នាវាថានេះវិញថាសបាយរាវគេរាវប៉ះរាវប៉ះតែមិនមែនប៉ះអុយទេមិនមែនប៉ះមាប៉ះពេជ្រអុយទេគឺប៉ះក្រុមខ្យងលៀសអីទេហើយអ្នកនរគ្នានិយាយថាទឹកនឹងគឺមិនមែនរាកទេអ្នកនរគ្នាគឺទឹកនឹងមិនមែនរាកទេគឺវាជ្រៅដែរជ្រៅត្រឹមស្មងជើងអញ្ចឹងហើយថានេះអានេះវិញគឺថាកន្លែងតាណាគឺវាថតដែរវាថាវាស្ដាច់ថតអីចឹងនេះគឺថាថតចុយម្នាយថតហើយនេះអូម៉ាអាវិនអាត្រូវគ្រឿបនេះហើយថតថតនេះសម័យលៀនតាល់ក៏ថតដែរក៏បាញ់យោអើយនេះនិយាយថាការចេញដំណើរទៅលើកនេះគឺថាសបាយខ្លាំងមែនទែនអ្នកគ្នានិយាយថារាវអូសរាវអូសអីណារាវរាវក៏បានមាសបានពេជ្រហ្មងនិយាយថាសបាយចិត្តចំយាយតែចៃដល់នៃរាវមកបានតែលៀសស្អុយលៀសស្អុយរហូតឥឡូវគឺខ្ញុំបានក្រុមមួយហើយអ្នកគ្នាហើយយកក្រុមនឹងយកទៅលក់អីចឹងនិយាយថាលក់លក់លក់ឲ្យគេអីនិយាយថាគេទិញដែរណាថាក្រុមទូចទូចគេទិញដែរតែខ្ញុំមិនលក់ឲ្យណាទេគឺខ្ញុំលក់ឲ្យគ្នារបស់ខ្ញុំគឺគ្នារបស់ខ្ញុំធ្វើម្ហូបឲ្យខ្ញុំហូបទៅខ្ញុំលក់ឲ្យអូនិយាយនិយាយបែកអូហូស្ទឹងដល់ណាទេហើយឥឡូវគឺខ្ញុំធ្វើការរាវតទៀតហើយដើម្បីរាវចូលឲ្យបានច្រើនអញ្ចឹងណាហើយបន្ទាប់មកគឺខ្ញុំធ្វើការសប្បាយចិត្តជាខ្លាំងបន្ទាប់ពីរាវមកបានដុំផុកមិនមែនបានក្រុមអីណាបានដុំផុកហើយសម្រាប់ការចេញដំណើរមួយនឹងដែរគឺថាហ្វាសាពួកយើងមានពេលវេលាច្រើនអីគឺនឹងបោះតង់ដេកនៅនោះ4ដល់20យប់អញ្ចឹងអ្នកនរគ្នាដើម្បីឲ្យចំណៃមូសខំហើយវាថាខ្ញុំនិយាយរឿងមូសអញ្ចឹងគឺគ្មានមូសគ្មានអីទេគឺខ្ញុំនិយាយលេងទេវាថាភាសាខ្ញុំមានពេលវេលាខ្ញុំបោះតង់ដេកក្នុងកណ្ដាលទឹកហ្នឹងឯងខ្ញុំដេកនៅក្នុងទឹកហ្នឹងឯងដេកត្រាំមួយយប់មួយយប់មួយយប់4 10 20លានយប់ខ្ញុំបោះតង់ដេកនៅនោះឯងអ្នកគ្នាអើយនិយាយទៅវាថានៅកន្លែងនេះវិញគឺថាប្អូនរបស់ខ្ញុំវិញវាថាអូវាខ្លាចឆ្លើងខ្លាចអីណាគេខ្លាចខូចស្បែកអីណាគេពាក្យសតបុកាពីអីណាព្រោះគេខ្លាចរាវរាវទៅក្រុមលោតមកទៅនេះចំក្បាលបែកក្បាលរបស់វាហ ហើយវាថាបងខ្ញុំវិញគេរាវបានឡើងកន្លះថងហើយចំណែកខ្ញុំវិញគ្មានបានអីទេបាន4 10 20ផ្លែអ20ផ្លែអីណា20គ្រាប់អីនឹងឯងពីនេះវិញកញ្ញាកញ្ញានេះវិញគាត់ថានិយាយថាអៀនអើយអៀនអៀនចំជាអៀនណាស់ហើយខ្ញុំក៏មិនបាច់ប្រូប្រាច់ប្រាច់ហូអូហូបន្លាយអូដល់ណាដល់ណីអូទេនិយាយថានេះអ្នកគ្នាមើលទៅនេះគឺក្រុមស្អុយទេមិនមែនក្រុមមែនទេទេនេះគឺថានេះត្រឹមបានរោបានមួយមួយគឺថាវេទនាខ្លាំងមែនទេនិយាយថាប្រូភាពរបស់យើងវិញគឺវាមិនបាច់ទេហើយឥឡូវនេះគឺខ្ញុំបានដាក់ច្រៀងមួយបទនឹមគ្នាស្រែកច្រៀងនៅក្នុងទឹកអីចឹងដើម្បីកំសាន្តអារម្មណ៍មុននឹងមកផ្ទះអីចឹងអ្នកគ្នានិយាយថាសប្បាយខ្លាំងមែនទែនយើងច្រៀងបទអីគេអឺដួងផ្កាយដួងច័ន្ទអីណារបស់តារាអីគេអឺអុយស្ដុយឆេះរោនៅចំណងជើងបတ်ច្រៀងនំឃើញទេអូនឹកឃើញហើយគឺបတ်អ្នក fake គឺបတ်ស្ដុយចេះបတ်អឹងយើងជាទំសាយអុយណាហើយហ្នឹងហើយអ្នកនរគ្នាហើយមិនបាច់ប្រូប្រាច់ស្ដាប់ខ្ញុំអីច្រើននោះទេគឺអ្នកនរគ្នាគ្រាន់តែមើលទស្សនាវីដេអូហ្នឹងទៅគឺដឹងអ្នកនរគ្នាចង់ទៅរាវលៀសរាវក្រុមអីដោយខ្លួនឯងហើយអ្នកនរគ្នានិយាយថាសប្បាយខ្លាំងមែនទេហើយខ្ញុំមិនបាច់ប្រូប្រាច់ប្រាច់ហូរច្រើនមុនអ្នកគ្នាមើលខ្ញុំរត់លើទឹកគេថាសប្បាយខ្លាំងទេមានណាចេះដល់ខ្ញុំទេនេះគឺធ្វើការរត់លើទឹកអញ្ចឹងអ្នកគ្នាខ្ញុំចេះសារាខ្លួនសារាអីយីបោកសោះ។